ឧត្តមគតិអ្នកប្រាជ្ញសូទងពអសូទងពអគឺជាអ្នកប្រាជ្ញម្នាក់ដែលមានសមត្ថភាពតែខ្សាត់មិនយកមកប្រើការខ្សែជីវិតរបស់អ្នកប្រាជ្ញរូបនេះរសាត់អណ្ដែតនៅតាមតំបន់ឆ្ងាយៗនៅតាមចុងកាត់មាត់ញោកទុករបស់អ្នកចេះដឹងប្រកបទៅដោយឧត្តមគតិនិយមគឺកាត់ខុសសម័យកាលដោយជាអ្នកប្រាជ្ញសូទងពអ សំណាងរបស់អ្នកក្លាហានគឺកើតចំប្រទេសមានសង្គ្រាមដូចជាឆាវបុរាណខ្មែរយើងបានពោលថាស្រុកមានសង្គ្រាមត្រូវការអ្នកក្លាហានរីឯស្រុកសានត្រានត្រូវការអ្នកចេះដឹងតើចរិតអ្នកប្រាជ្ញអាវុធនិងចរិតអ្នកប្រាជ្ញចុងបិចខុសគ្នានៅត្រង់ណាទ្រឹស្ដីអ្នកសង្គ្រាមសន្តិភាពនិយមនិយាយថាស៊ូស្រុកញឹកនៅនឹងទីលានវឹកហាត់ប្រសាជាជាងបង្ហូរឈាមក្នុងសមរភូមិប្រយុទ្ធ ទ្រឹស្ដីអ្នកសង្គ្រាមចំទួតែងអះអាងថាមេតបសុខចិត្តស្រក់ឈាមតែមិនលន់តួអង្វរចរចារោគសន្តិភាពពាក្យថាចរចានិងពាក្យសុំចរចាគឺមានន័យថាចាញ់ឬក៏ចាញ់ប្រៀបចរិតអ្នកប្រយុទ្ធយុទ្ធសាស្ត្រសង្គ្រាមបើដឹងថាខ្លួនច្បាំងមិនឈ្នះគឺមិនប្រថុយច្បាំងជាដាច់ខាតប៉ុន្តែបើដឹងថាសមត្ថភាពគ្រប់ខ្លួនអាចច្បាំងឈ្នះដាច់ខាតមិនបងអង្យូឡើយ តើហេតុអ្វីបានជាអ្នកប្រាជ្ញសូទងពអត្រូវបានព្រះរាជាយកមកប្រើហេតុអ្វីសូទងពសុខចិត្តក្រដល់ពនេចរដាច់សង្វាយបំរើប្រជាជនតាមតំបន់ស្រុកស្រែម្នាក់ឯងមហាអាត្មាគុន្ធីធ្លាប់លើកឡើងអំពីបាបកម្មសង្គមមួយក្នុងចំណោមទាំង 7 ថាចំណេះដឹងដោយគ្មានការជ្រាបចូលជាចរិតអ្នកចេះដឹងដែលមានចំណេះដឹងជ្រាបចូលជាចរិតគឺមានលក្ខណៈដូចជាអ្នកប្រាជ្ញសូទងពអ សូទងពធ្លាប់និយាយថាអ្នកខ្លះរៀនសូត្រជ្រៅជ្រះហាឡើងសច្ចធម៌សច្ចធម៌ប៉ុន្តែគេទុកការរៀនសូត្រជាកម្មចម្ដើដើម្បីស្វែងរកឋានៈបុណ្យស័ក្តិនៅពេលដែលមានឋានៈបុណ្យស័ក្តិហើយគេចាប់ផ្ដើមស្វែងរកទ្រព្យសម្បត្តិនេះមានន័យថាអ្នកទាំងនោះជាអ្នករៀនសូត្រជ្រៅជ្រះប៉ុន្តែគំនិតរបស់គេមិនមែនបំរើរះទេគឺដើម្បីស្វែងរកលាភសក្ការៈប៉ុណ្ណោះ នេះជាអេរិយាបថរបស់អ្នកចេះដឹងពិតប្រាកដយើងមិនអាចបន្តថាហេតុអ្វីមិនចូលបំរើនគរចម្លើយគឺមានតែអ្នកចេះដឹងពិតប្រាកដដែលមានចំណេះដឹងដល់ថ្នាក់ស៊ីជម្រៅទើបអាចយល់អារម្មណ៍នេះថាហេតុអ្វីមិនយកចំណេះដឹងទៅប្រើនៅក្នុងរឿងសាមកុកមានអតីតទីប្រឹក្សារបស់លីពៃឈ្មោះស៊ូស៊ូដែលមានសមត្ថភាពខ្ពស់កបពពក អាចបំបាយក្បួនសោមាសរបស់ឆាវឆាវបានប៉ុន្តែបែរជាសុខចិត្តមិនយកចំណេះដឹងទៅបំរើរឿងដែលក្បត់នឹងមនសិការខ្លួនឯងអ្នកប្រាជ្ញសុខចិត្តស្លាប់ក៏មិនអាចក្បត់នឹងឧត្តមគតិនិងក្បត់នឹងមនសិការខ្លួនឯងដែរនេះមានន័យថាចរិតអ្នកចេះដឹងតែងតែបារម្ភខ្លាចខ្លួនទៅប្រឡូកប្រឡាក់នឹងរឿងស្មោកគ្រោកដែលមន្ត្រីអាក្រក់ប្រព្រឹត្តតើរឿងនេះឆ្លោះបញ្ចាំងក្នុងសង្គមខ្លះបានដែរឬទេ កលតិសៈនេះយើងបែងចែកចំណេះដឹងជា2ប្រភេទទី1ជាអ្នកចេះដឹងដែលមានចរិតលក្ខណៈពិសេសដូចជាអ្នកប្រាជ្ញសូទងពអនិងអតីតទីប្រឹក្សារបស់លីពៃស៊ូស៊ូទី2អ្នកចេះដឹងដែលចូលរួមជួយសង្គមជាប់ផលប្រយោជន៍ខ្លះៗសំណួរចោទសួរថាអ្នកចេះដឹង2នាក់មានសញ្ញាបត្របណ្ឌិតដូចគ្នា តែហេតុអ្វីម្នាក់អាចយកចំណេះដឹងរបស់ខ្លួនចូលរួមសកម្មភាពសង្គមបានតែម្នាក់ទៀតមិនបានមេដឹកនាំសង្ហបរិលីខ្វាន់យូក៏ធ្លាប់បាននិយាយថាវប្បធម៌គឺជាប្រេងវាសនាការគិតបង្កើតសកម្មភាពសកម្មភាពដដែលៗបង្កើតបានទៅជាទម្លាប់ដដែលៗបង្កើតបានទៅជាចរិតចរិតបង្កើតបានទៅជាវប្បធម៌អ្នកចេះដឹងដែលមានលក្ខណៈឧត្តមគតិនិយមបើចូលទៅ គឺមានតែរស់នៅក្នុងរណបនឹងវប្បធម៌អក្រក់នេះមានន័យថាអ្នកចាស់ពុករលួយអញ្ចឹងយើងចូលទៅត្រូវតែរៀនធ្វើតាមវប្បធម៌ចាស់ត្បិតបើមិនដូច្នោះទេនៅមិនបានយូរទេដោយមុនក្រោយត្រូវបានអ្នកចាស់កំចាត់ឬបែងជើងថេបចេញក្រៅស្ថាប័នប៉ុន្តែអ្នកដែលចាស់ដឹងមានលក្ខណៈខ្លាំងមែនទែនគឺអាចរស់បញ្ច្រាស់អំពីវប្បធម៌សង្គមចាស់បញ្ច្រាស់នឹងរបៀបដឹកនាំចាស់របៀបដូចជាមនុស្សដើរបញ្ច្រាស់ខ្យល់ នឹងអំទូកបញ្ច្រាស់ទឹកអ្នកចេះដឹងមួយប្រភេទទៀតគឺជាមនុស្សដែលចេះបត់បែននិយមរស់បានដោយអាស្រ័យទៅលើកលៈទេសៈជាក់ស្ដែងត្បិតបើគេមិនល្អក៏ឆ្លៀតបត់បែនផ្លូវមិនល្អបណ្ដោះអាសន្នដែរឬបត់បែនរហូតក៏មានមនុស្សដែលរស់នៅគ្មានឧត្តមគតិ
អាចបាត់ដៃជីក្នុងដៃរហ័សលឿនដូចភ្នែកមន្តូលម្សិលមិញជេមនុស្សអក្រក់សោះរីឯថ្ងៃនេះខ្លាយទៅជាកូនចៅរបស់មនុស្សអក្រក់ពីព្រោះសំខាន់ឲ្យតែបានតួនាទីឋានៈបុណ្យស័ក្តិឥតខ្មាស់ខ្លួនឯងទេរឿងសង្គមវែងឆ្ងាយចរិតមនុស្សប្រែប្រួលមិនទៀងម្ដងរៀងម្ដងភ្លៀងរស់នៅគ្មានគោលការណ៍ហាច់ហាដើរដើម្បីតែប្រយោជន៍ ជីវិតគួរតែរស់នៅឲ្យស្រួលបើចូលក្នុងក្រុមក្បាលម៉ាស៊ីនដឹកនាំមិនបានទេគួរតែក្រឡេកមកមើលខាងក្រោមវិញត្បិតមានយុគជនរាប់មិនអស់មានឆន្ទៈតែខ្វះអ្នកដឹកនាំដែលមានឧត្តមគតិពិតប្រាកដត្រួសត្រាយផ្លូវបើស្រឡាញ់សង្គមសូមកុំយកយុគជនមកទ្រាប់ជើងជន់ដើម្បីឲ្យខ្លួនបានឡើងខ្ពស់យុគជនគឺជាដង្ហើមសង្គមជួយយុគជនមិនថាជាស្មារតីក្តី ហេរញ្ញវត្ថុក្តីផ្តល់ចំណេះដឹងក្តីគឺមានន័យថាជួយសង្គមនេះគឺជាទស្សនៈរបស់មេដឹកនាំបដិវត្តន៍វប្បធម៌ចិនម៉ៅសេទុង